ឈ្មោះក្រពះត្រូវប្រាអេនតាស៊ីលអេនតាស៊ីលជាថ្នាំបន្ថយជាតិអាស៊ីតនិងស្រោបដំបៅក្នុងក្រពះឈ្មោះថាពោះចុកស៊ីតណែនប្រាអេនតាស៊ីលអេនតាស៊ីលមួយបន្ទះមាន10គ្រាប់អេនតាស៊ីលអានពាក្យណែនាំមុនពី3ឆ្នាំ